Ok សួស្តីអ្នកនរគ្នាអញ្ចឹងថ្ងៃហ្នឹងគឺយើងទៅចំណុចបន្តទៀតនៅក្នុងកម្មវិធី CapCut ណាអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងលើកមួយចំណុចទាក់ទងជាមួយនឹងការយក effect មកប្រើប្រាស់អូខេអញ្ចឹងថ្ងៃមុនយើងបានដឹងហើយទាក់ទងជាមួយនឹងការប្រើប្រាស់ audio text ឬក៏ sticker អីជាដើមអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីទាក់ទងជាមួយនឹងការប្រើប្រាស់ effectអូខេអញ្ចឹងនៅក្នុងការប្រើប្រាស់ effect អ្នកនរគ្នាត្រូវមានផ្ទាំងកិច្ចការរបស់យើងអញ្ចឹងមកហើយអ្នកនរគ្នាឃើញហើយកន្លែងនេះគឺ effect អញ្ចឹងមាន effect ហ្នឹងគឺមានច្រើនអ្នកនរគ្នាអាចចូលមើលនៅក្នុងហ្នឹងទៅគឺមានច្រើនតែ Pro នេះគឺយើងត្រូវការទិញអញ្ចឹងយើងមិនអាចយកវាមកប្រើប្រាស់បានទេដោយសារតែយើងអត់បានទិញណាអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹងការទាញយកនៅ effect មកប្រើប្រាស់អូខេអញ្ចឹងខ្ញុំទាញឥឡូវថាខ្ញុំទាញយកមួយណាមួយមានផ្កាយមានអីអញ្ចឹងណាយើងពីផ្នែកវាមានតកតងជាមួយនឹងផ្នែកខាងមុខណាតកតងជាមួយនឹងការចេញមកតើឲ្យយើងចេញមករាង smooth ចេញអីគ្នាអាចធ្វើនៅក្នុងនឹងបានដែរហើយយើងទាញមកគឺយើងដាក់នៅក្នុង track ខាងលើនេះគ្នាឃើញហើយហើយមកផ្នែកខាងស្ដាំនេះអ្នកគ្នាអាចធ្វើការសារ៉េបានតកតងជាមួយនឹងhorizontal តកតងជាមួយនឹង strength តកតងជាមួយនឹង rotate អញ្ចឹងចង់ឲ្យវា strength មានន័យថាវាខ្លាំងវា blur ខ្លាំងវា blur អីអ្នកគ្នាចុចទៅលើនឹងបានអូខេណាហើយកន្លែងហ្នឹងគឺយើងអាចធ្វើការទាញវាបានណាទាញវាបានតាមចំណុចណាមួយដែលយើងចង់បានហ្នឹងទៅអូខេហើយ effect មានច្រើនដែរថាយើងចង់បានផ្កាយចេះឃើញផ្កាយរត់ទៅលើផ្ទាំងកិច្ចការចឹងជាលក្ខណៈថែមម៉ូតថែមអីចឹងណានេះដែលថែមលើនឹងបានហើយយើងអាចធ្វើការ atmosphere របស់វាគឺឲ្យវាដិតខ្លាំងឬក៏ដិតល្មមអីនេះគេអាចធ្វើការលើនឹងហើយនេះតើតងជាមួយនឹង speed បើសិនជាយើងតឡើងខ្លាំងគឺវាយើងតឡើងខ្លាំងតឡើងលឿនអីគ្នាអាចចុចលើនឹងបានណានេះអញ្ចឹងយើងអាចទាញវាឲ្យយឺតទាញវាឲ្យលឿនក៏បានដែរអូខេនឹងតើតងជាមួយនឹង speed ហើយមួយទៀតតើតងជាមួយនឹងការដាក់នៅ slide អីមានច្រើនណាអ្នកគ្នាចូលលើនឹងទៅហើយមានច្រើនផ្នែកដែរមាន cut tool cut អីចឹងណាអញ្ចឹងគ្នាអាចធ្វើការទាញយកមកប្រើប្រាស់បានយើងគិតថាយើងស្រឡាញ់ឬក៏វាមើលទៅវាទាញអីគ្នាអាចយកមកប្រើប្រាស់បានណានេះធ្វើអញ្ចឹងអីឬក៏មិនមកស្រ័យទៅលើអ្នកចង់បានណាលើអ្នកចូលចិត្តអីចឹងហ្នឹងទាក់ទងជាមួយនឹង effect អញ្ចឹងវាអត់អីច្រើនទេដោយសារតែនៅក្នុងហ្នឹងគឺវាមាន effect ស្រាប់ហើយអញ្ចឹងអ្នកគ្នាអាចធ្វើការទាញយក effect ហ្នឹងមកប្រើប្រាស់បាទនៅក្នុងកម្មវិធី CapCut បានដោយងាយណាហើយយើងអាចយកវាមកទាញបានហើយកន្លែងខ្លះគឺយើងត្រូវការសារ៉េម៉ាស់ឬក៏សារ៉េអីនៅផ្នែកខាងស្នាមដៃនេះបានគឺអត់បញ្ហាទេហើយជា add ម៉ាស់ឲ្យមកវាគឺយើងដាក់វារៀងផ្នែកខាងលើនៅកណ្ដាលឬក៏ចំណុចណាមួយអញ្ចឹងណានេះឃើញលើនឹងបានហើយនេះបាទអាចមានការប្រើប្រាស់ brush នៅក្នុងនឹងបានដែរទៀត pen tool អីជាដើមណានេះគឺជាអ្វីដែលយើងអាចប្រើប្រាស់ឬក៏ធ្វើនៅក្នុងនឹងបានដូចគ្នាហើយយើងអាចដាក់ filter បាទឬក៏ expression អីមកនៅក្នុងផ្ទាំងរបស់យើងណាតាមចំណុចណាមួយដែលយើងចង់បានហ្នឹងទៅអូខេអញ្ចឹងមានន័យថានៅពេលដែលយើងទាញ effect មកប្រើប្រាស់យើងអាចធ្វើការសារ៉េតាមអ្វីដែលយើងចង់បានណាអ្នកនរគ្នាហ
ហើយមាន effect ច្រើនណាស់អ្នកនរគ្នាអាចចូលទៅគឺមាន trending មាន pro បាទមាន change មាន screen បាទមានប្រភេទ screen ទៀតអ្នកគ្នាអាចយកមកធ្វើការប្រើប្រាស់បានណាអ្នកគ្នាអាចធ្វើការ download ហើយចូលមកប្រើប្រាស់បានឲ្យងាយហើយវាចំណាយកាត់បន្ថយការចំណាយពេលរបស់យើងទៅធ្វើវាអញ្ចឹងនេះគឺរៀងលឿនតិចដែរសម្រាប់យើងត្រូវការការងារបន្ទាន់ឬការងារអីចឹងណាតែយើងត្រូវការអ៊ីនធឺណិតណាត្រូវការអ៊ីនធឺណិតដើម្បីអាប់ឡូតឬក៏យើងត្រូវការទិញវាមួយខែឬក៏មួយឆ្នាំអីគឺមានតម្លៃគេនៅក្នុងហ្នឹងស្រាប់ណាបាទអញ្ចឹងតកតងជាមួយនឹង effect គឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់យកមកបង្ហាញដល់អ្នកគ្នាអញ្ចឹងយើងនឹងទៅជួបគ្នានៅមួយចំណុចទៀតតកតងជាមួយនឹង transition